ឡើងនៅនេះជីទីមត្រីបំតោមកទទួលជ្រាបអំពីប៉ដាមីនថ្មីមួយគឺបែបប៉ុនទៅនឹងក្រុមហ៊ុនផលិតបន្ទះឈីបលំដាប់ពិភពលោករបស់អាមេរិកគឺ Intel កំពុងតែបង្កើនមហិច្ឆតាដ៏ធំរបស់ខ្លួនទៅក្នុងប្រទេសអ៊ីតាលីតាមរយៈការវិនិយោគខ្ទង់5000លានដុល្លារអាមេរិកក្រុមហ៊ុនផលិតបន្ទះឈីបលំដាប់ពិភពលោករបស់អាមេរិក Intel កំពុងតែបោះតុនវិនិយោគខ្ទង់5000លានដុល្លារអាមេរិកទៅក្នុងប្រទេសអ៊ីតាលីដែលបង្ហាញពីការខិតចិត្ត កិច្ចប្រឹងប្រែងដំឡើងមួយដើម្បីសង្សងរោងចក្រវេចខ្ចប់និងដំឡើងឧបករណ៍បន្ទះឈីបកម្រិតខ្ពស់នៅក្នុងប្រទេសនេះនេះបាទតាមការចិញ្ចផ្សាយរបស់សារព័ត៌មាន रॉय តឺរនៅថ្ងៃទី5ខែសីហាឆ្នាំ2022ការវិនិយោគរបស់ Intel នៅក្នុងប្រទេសអ៊ីតាលីគឺជាផ្នែកមួយនៃមហិច្ឆតាដ៏ធំបំផុតដែលក្រុមហ៊ុននេះធ្លាប់បានប្រកាសពីដើមឆ្នាំថាខ្លួនមានបំណងវិនិយោគសរុប ប្រមាណ88,000ដុល្លារដើម្បីកសាងសមត្ថភាពផលិតបន្ទះឈីបនៅទូទាំងទ្វីបអឺរ៉ុប គណៈឥន្ទិលផ្ទាល់កំពុងតែខិតខំកាត់បន្ថយការពឹងផ្អែករបស់ខ្លួនលើការនាំចូលបន្ទះឈីប AZI រួមទាំងជាយីមមន្ធុវន្តុយវិបត្តិផ្គត់ផ្គង់ដែលកំពុងតែប៉ះពាល់ដល់វិស័យផលិតរថយន្តជាខ្លាំងយោងតាមប្រភពដែលបានបញ្ចេញឈ្មោះបាននិយាយថារដ្ឋាភិបាលរបស់អតីតនាយករដ្ឋមន្ត្រីលោក Mario Drai កំពុងតែធ្វើការលើរឿងនេះដើម្បីឲ្យកិច្ចព្រមព្រៀងនេះអាចដំណើរការទៅបាននៅចុងខែសីហានេះមុនពេលការ ឆ្នោតជាតិមកដល់ដែលក្រងធ្វើឡើងនៅថ្ងៃទី25ខែសីហាខាងមុខលើសពីនេះទៅទៀតប្រភពក៏បានបញ្ជាក់បន្ថែមទៀតថារដ្ឋថាភិบาลរមបានត្រៀមខ្លួនរួចជាស្រេចក្នុងការបដាល់មូនិធិដល់ទៅ40%នៃការវិនិយោគសារ៉បរបស់ Intel នៅក្នុងប្រទេសអ៊ីតាលីដែលត្រូវបានកឹមពឹងថានឹងមានកំណើនកើនឡើងខ្ពស់ក្នុងរយៈពេល1ដែលចាប់ផ្ដើមពី5000លានដុល្លារដំងុង តែយ៉ាងណាសម្រាប់ទីតាំងជាក់លាក់ក្នុងការកសាងរោងចាក់វិញគេមិនតวนបញ្ជាក់នោះទេថានឹងជ្រើសរើសតំបន់ណានោះដល់គ្រាន់តែប្រភពមួយក្នុងចំណោមប្រភពខាងលើលើកឡើងថាតំណងជាត្រូវបានសាងសង់នៅភូមិខាងជើងនៃតំបន់ Phimos និង Vinito